សលាការសម្ដែងខុំខ្លួនបាក់ពួកបគោលលេងចានាពីអ្នកទៀតក្រោមបាត់ចាត់ចំនួន2 เจ้าក្រុមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបបានសម្្រាច់ឃុំឃ្លួនជលត្រូវចោតចំនួន2អ្នកទៀតដែលជាបព្វពួកបកលឈ្មោះលេងច័ន្ទណាជាអគ្គនាយកក្រុមហ៊ុន Prinlien Citywell ដាក់ពនធនីការខេត្តសៀមរាបបណ្ដោះអាសន្នដើម្បីបន្តការស៊ើបសួរតាមនីតិវិធីជនត្រូវចោតទាំង2អ្នករមៀនមួយឈ្មោះអ៊ីមស្រីវឌ្ឍអាយុ35ឆ្នាំនិងពីរឈ្មោះសយកុសលភេទប្រុសអាយុ34ឆ្នាំ នេះបាទតាមសេចក្តីថ្លែងការណ៍របស់អ្នកណនពាកសាឡាដំបងខេត្តស៊ីមរាបចេញនៅថ្ងៃទី21ខែមីនាឆ្នាំ2024ការสำรวจខុមខ្លួនជូនត្រូចោតទាំងពីអ្នកខាងលើអ្នកណនពាកសាឡាដំបងខេត្តស៊ីមរាបបានគូបញ្ជាក់ថាបន្តពីបានសួរចំណាយជូនត្រូចោតពីនិតផតាងក្នុងសំណុំរឿងព្រមទាំងពិចារណាលើអង្គហេតុនិងអង្គច្បាប់គ្រប់ជ្រុងជ្រោយ យ៉ាងណាមិញជនត្រូវចោទទាំង២នេះត្រូវបានចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តសៀមរាបចេញដីកាបង្គាប់ឲ្យនាំខ្លួនមកបង្ហាញនៅចំពោះមុខចៅក្រមស៊ើបសួរនៅថ្ងៃទី20ខែមិនិលឆ្នាំ2024ដើម្បីសួរចម្លើយពីបទឆោបោកមានស្ថានទងន់ទោសជាក្រុមមានការចាត់តាំងនឹងពិបត្តិសម្អាតប្រា អ្នកនាំពាក្យសាលាដំបងខេត្តសៀមរាបបានគូបញ្ជាក់បានថាសាលាដំបងខេត្តសៀមរាបនឹងបន្តຈັດការសំណុំរឿងនេះឱ្យបានត្រឹមត្រូវតាមនីតិវិធីច្បាប់ជាធរមានសាលាដំបងខេត្តសៀមរាបនឹងជ្រាបជួនពលរដ្ឋជាបន្តបន្តពាបងារពេលក្រោយទៀតនៅពេលមានចំណាត់ការថ្មីគូបញ្ជាក់ថាក្តីមកដល់ពេលនេះមានមនុស្ស4នាក់ហើយជាបាក់ពូរបស់ជនត្រូវចោទលេងចានា ដែលត្រូវបានតុលាការស្រមៃឃុំខ្លួនបណ្ដោះអាសន្នដើម្បីរងចាំការស៊ើបសួរបន្តតាមនីតិវិធីច្បាប់ចំពោះជនត្រូវចោទលេងចានាអគ្គនាយកក្រមហ៊ុន Prinlien Citywell ត្រូវបានតុលាការស្រមៃចោទប្រក annt និងឃុំខ្លួនជាបណ្ដោះអាសន្នបន្ទាប់ពីមានពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋបានផ្ដឹងមកអัยការអមសាលាដំបងខេត្តសៀមរាបពាក់ព័ន្ធនិងបទល្មើសឆបោករំលោភលើទំនុកចិត្តនិងចេញមូលបទពីនិបត្តិគ្មានសេចក្ដី